បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទូ Franyu បាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងភាពអស្ចារ្យនៃ Main Stadium នៃពហុកីឡាដ្ឋានមរតកនេជោដែលត្រៀមធ្វើម្ចាស់ផ្ទះនៃកីឡាស៊ីហ្គេមឆ្នាំ2023ហើយកំពុងតែស្ថិតក្នុងការសាងសង់ដំណាក់កាលទី2ក្រោយសម្រាប់ការសាងសង់បានប្រមាណជាង 20% នៃកីឡាដ្ឋានធំឬហៅថា Main Stadium ទីលានបាល់ទាត់ក្នុងពហុកីឡាដ្ឋានជាតិមរតកតេជោដែលជាកន្លែងត្រៀមប្រារព្ធពិធីបើកនិងបិទក្នុងនាមម្ចាស់ផ្ទះការប្រកួតកីឡា SEA Games នាឆ្នាំ2023ស្ថាប័នជំនាញទទួលបន្ទុកលើការសាងសង់កីឡាដ្ឋានតម្លៃជាង$157 លានសហរដ្ឋអាមេរិកនេះបានបង្ហាញនៅភាពអស្ចារ្យមួយចំនួនដែលនឹងបង្កភាពភ្ញាក់ផ្អើលដល់បណ្ដាប្រទេសក្នុងទ្វីបអាស៊ីលោកបណ្ឌិតថោមខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងជាប្រធានគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជា NOCC បានលើកឡើងនៅអំឡុងពេលដឹកនាំគណៈកម្មការអន្តរក្រសួងចុះត្រួតពិនិត្យការដ្ឋានសាងសង់កាលពីពេលថ្មីៗថាកីឡាដ្ឋានធំសាងសង់លើផ្ទៃដីចំនួន 16.4 ហិកតានេះធ្វើឡើងដោយមានទំនួលខុសត្រូវខ្ពស់បំផុតរបស់ក្រមស្ថាបត្យករដោយប្រើបច្ចេកវិទ្យាចុងក្រោយពិសេសបំផុតគឺការលាយស៊ីម៉ងត៍រលោងសម្រាប់ប្រើប្រាស់ដោយមិនចាំបាច់ខាតឡើយលោករំពឹងថាកីឡាដ្ឋាននេះនឹងក្លាយជាកីឡាដ្ឋានធំនិងស្រស់ស្អាតជាងគេមួយក្នុងទ្វីបអាស៊ីបន្ថែមលើនេះលោករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាកីឡាដ្ឋានសាងសង់តាមរចនាបថខ្មែរមាននិមិត្តរូបជារូបសំពៅដែលបញ្ជាក់ពីចំណងមិត្តភាពសាមគ្គីភាពដ៏យូរអង្វែងរវាងកម្ពុជានិងចិននេះក្រោយសាងសង់រួចមិនត្រឹមតែមានសមត្ថភាពទទួលរៀបចំព្រឹត្តិការណ៍ SEA Games នោះទេពលគឺអាចរៀបចំព្រឹត្តិការណ៍អន្តរជាតិរហូតអាចធ្វើជាម្ចាស់ផ្ទះនៃការប្រកួតអូឡ িম ពិកទៀតផងដោយសារកីឡាដ្ឋានធំនេះអាចផ្ទុកអ្នកទស្សនាបានរហូតដល់ទៅជាង 60,000 នាក់អមដោយហេដ្ឋារចនាសម្ព័ន្ធទំនើបជាច្រើនដូចជាសណ្ឋាគារហាងទំនើបកន្លែងហាត់ប្រាណដ៏ធំទូលាយជាដើមអ្វីដែលរឹងរឹតតែគួរចាប់អារម្មណ៍ថែមទៀតនោះគឺពាក់ព័ន្ធនឹងប្រព័ន្ធសុវត្ថិភាពបើទោះបីកីឡាដ្ឋានធំនេះអាចផ្ទុកអ្នកទស្សនាបានជាង 60,000 នាក់ក៏ពិតមែនតែក្នុងករណីមានអាសន្នក្រុមការងារបច្ចេកទេសបានរៀបចំនៅច្រកសុវត្ថិភាពដោយអាចជម្លៀសអ្នកគ្រប់គ្រងទាំងអស់ក្នុងរយៈពេលត្រឹមតែ7នាទីប៉ុណ្ណោះសរុបមកលោកបណ្ឌិតថងខុនបានចាត់ទុកនេះគឺជាសមិទ្ធផលដ៏អស្ចារ្យមួយនៅក្នុងសម័យទំនើបនឹងការអភិវឌ្ឍក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាហើយលោកបានសង្កត់ធ្ងន់ថាកម្ពុជាបាននឹងកំពុងត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡា SEA Games នៅឆ្នាំ2023គូបញ្ជាក់ថាពហុកីឡាដ្ឋានជាតិមរតកតេជោគឺបែងចែកជាការសាងសង់ជា3ដំណាក់កាលដោយក្នុងនោះគឺដំណាក់កាលទី1បានសាងសង់រួចនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយរួមមានមជ្ឈមណ្ឌលកីឡាហែលទឹកមជ្ឈមណ្ឌលកីឡាក្នុងសាលអគារស្នាក់នៅសាលហាត់កីឡាប្រយុទ្ធនិងទីលានក្រៅសាលមួយចំនួនឯកីឡាដ្ឋានធំគឺជាដំណាក់កាលទី2ដែលត្រូវបញ្ចប់ការសាងសង់នៅចុងឆ្នាំ2020បន្ទាប់មកទើបបន្តការសាងសង់ដំណាក់កាលទី3នៅទីលានកីឡាករមួយចំនួននិងរៀបចំហេដ្ឋារចនាសម្ព័ន្ធផ្សេងៗក៏ដូចជាការរៀបចំព្រឹត្តិការណ៍កីឡាជាតិជាដើមដើម្បីសម្រួលដំណើរឆ្ពោះទៅស៊ីហ្គេមនៅឆ្នាំ2023តែម្ដងបកសុំបញ្ជាក់ជូនផងដែរថាពហុកីឡាដ្ឋានមរតកតេជោគឺនឹងបញ្ចប់ការសាងសង់ជាស្ថាបនៅក្នុងឆ្នាំ2021ខាងមុខមុនដែល SEA Games នៅកម្ពុជាចាប់ផ្ដើមនៅឆ្នាំ2023ហើយពហុកីឡាដ្ឋានដែលសម្បូរទៅដោយទីលានផ្សេងៗដូចជាអាងហែលទឹកនិងកីឡាបាល់ទាត់ឬបាល់ទះឬក៏កីឡាវាយកូនបាល់ផ្សេងៗទៀតនោះគឺសម្រាប់ដំណើរការឲ្យកម្មវិធីប្រកួតរបស់កម្ពុជាផ្សេងៗទៀតមិនត្រឹមតែសម្រាប់ SEA Games នៅឆ្នាំ2023នោះទេតែកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sephone Technology